នៅស្និទ្ធពេកនៅគៀកពេកបានញញឹមញែមជាមួយលេងសើចជាមួយដល់ភាពស្និទ្ធស្នាលដោយមិនប្រកាន់ចាប់ដើមវាយស្មាអញ្ចឹងបានព្រះពុទ្ធព្រះអង្គសម្ដែងថាមើលងាយព្រោះភាពស្និទ្ធស្នាលមើលងាយព្រោះការនៅរួមឃើញទេមិនបាននៅរួមនៅរួមកើតការមើលងាយតែនៅរួមយូរទៅវាអត់ចេះផ្ដល់តម្លៃឲ្យគ្នាអត់ចេះគោរពគ្នាមិនដឹងអាណាគ្រូមិនដឹងអាណាឪដល់អញ្ចឹងទៅអាការដែលមិនចេះផ្ដល់តម្លៃឲ្យគ្នាហ្នឹងស្និទ្ធស្នាលហ្នឹងនៅរួមហ្នឹងអាហ្នឹងកើតនៅការមើលងាយទី2ស្និទ្ធស្នាលពេកចាប់ផ្ដើមស្និទ្ធស្នាលជាមួយគ្នាអីច្រើនអញ្ចឹងទៅភ្លេចគិតពីអាយុមានទេក្រុមយើងមានទេមានអាយុក្មេងវានិយាយមួយអាមនុស្សចាស់អាយុបងច្រើនឆ្នាំជាងនិយាយសម្ដីបែបភ្លើភ្លើមានណាអាសារីប្អូនគេនិយាយជាមួយគេនឹងធ្វើដូចខ្លួនឯងនឹងបងធ្វើដូចពួកម៉ាក់មានណាក្រុមយើងមានណាទាំងលោកទាំងប្រសក់មានណាអាហ្នឹងហើយព្រោះវាកើតចេញពីការមិនចេះក្រែងនឹងឯងមៀតឯងមៀតអញប៉ិនតែគ្នាឯងបងអញមែនតែចំណេះដឹងឯងអន់ជាងអញឬក៏ចំណេះដឹងឯងល្អជាងអញពិតមែនខ្ពស់ជាងអញពិតមែនតែគ្រូសាឯងវាអន់ជាងអញឃើញទេវាកើតនៅការមាក់ងាយគ្នាការគោរពសំខាន់ណាស់ណាត្រូវចាំពួកឯងត្រូវចាំទាំងអស់គ្នាហ្នឹងការគោរពនឹងរឿងសំខាន់ណាស់ឯងតែរស់នៅអត់ចេះគោរពគ្នាទេថោកហើយហើយត្រូវក្រែងចិត្តមនុស្សនៅជុំវិញខ្លួននៅទីណាក៏ដោយត្រូវក្រែងចិត្តមនុស្សនៅជុំវិញខ្លួនរឹតតែស្និទ្ធរឹតតែកោតក្រែងរឹតតែគៀករឹតតែគោរពមិនថាចំពោះមុខមិនថាក្រោយខ្នង